우리 오늘은 로마서 강의 제17강입니다.ថ្ងៃហ្នឹងគឺមេរៀនគម្ពីររ៉ូមមេរៀនទី17 믿음에서 믿음으로 계속 배우고 있습니다. យើងកំពុងតែរៀនមេរៀនដែលមានប្រធានបទធំគឺថាដោយសារសេចក្តីជំនឿហើយឲ្យបានសេចក្តីជំនឿ 17강의 주제는 왜 믿고 거듭났어도 죄에 넘어지는 걸까요? 입니다. ចឹងសំណួរប្រធានបទរបស់យើងថ្ងៃហ្នឹងគឺថាជឿរួចហើយបានកើតជាថ្មីទៀតហេតុអ្វីនៅតែធ្លាក់ចូលអំពើបាបទៀត 그 이유는 이제 죄가 악하다. 그리고 우리가 육신에 속해서 약한 존재이다라는 것입니다. គឺចម្លើយមូលហេតុហ្នឹងគឺថាមកពីអំពើបាបវាអាក្រក់ហើយយើងស្ថិតនៅក្នុងសាច់ឈាមអញ្ចឹងហើយយើងសោយបានជាអញ្ចឹង 예, 우리 로마서 7장 13절부터 25절 말씀 한 절씩 읽도록 하겠습니다. ចឹងគម្ពីររ៉ូមចំពុកទី7ខទី13ដល់25យើងអានម្នាក់មួយខតើអ្វីដែលល្អនេះនាំឲ្យខ្ញុំស្លាប់ឬទេមិនមែនដូច្នោះទេគឺបាបវិញទេតើដែលនាំឲ្យខ្ញុំស្លាប់តាមរយៈអ្វីដែលល្អនោះដើម្បីបង្ហាញឲ្យឃើញថាបាបគឺជាបាបហើយតាមរយៈបញ្ញត្តិនោះបាបត្រឡប់ជាធ្ងន់ហួសហេតុយើងដឹងថាក្រឹតវិន័យត្រូវខាងវិញ្ញាណតែខ្ញុំជាមនុស្សខាងសាច់ឈាមដែលសក់ខ្លួនជាទេសកលឲ្យបាបដែលលក់ខ្លួនជាទេសកលឲ្យបាបខ្ញុំមិនយល់អ្វីដែលខ្ញុំធ្វើទេត្បិតខ្ញុំមិនធ្វើអ្វីដែលខ្ញុំចង់ធ្វើតែបែរជាធ្វើការណាដែលខ្ញុំស្អប់ទៅវិញដូច្នេះប្រសិនបើខ្ញុំធ្វើអ្វីដែលខ្ញុំមិនចង់ធ្វើនោះខ្ញុំយល់ថាក្រឹតវិន័យល្អមែនតាមពិតមិនមែនខ្ញុំដែលធ្វើការនោះទៀតទេគឺបាបនៅក្នុងខ្ញុំវិញទេតើបាត់ខ្ញុំដឹងថានៅក្នុងខ្ញុំគឺក្នុងសាច់ឈាមខ្ញុំគ្មានអ្វីល្អទេព្រោះខ្ញុំមានចិត្តចង់ធ្វើអ្វីដែលត្រឹមត្រូវប៉ុន្តែខ្ញុំធ្វើមិនកើតមែនខ្ញុំហៅថាដូច្នេះប្រសិនបើខ្ញុំធ្វើអ្វីដែលខ្ញុំមិនចង់ធ្វើនោះខ្ញុំយល់ព្រមថាក្រឹតវិន័យល្អមែនតាមពិតមិនមែនខ្ញុំដែលធ្វើការនោះទេគឺបាបនៅក្នុងខ្ញុំវិញទេតើចឹងនិយាយថាអានចន់បាទបើនៅខទីប៉ុន្មានមិញទៅលាក់អាន21ហ្មងចាបងដូច្នេះខ្ញុំរកឃើញច្បាប់មួយគឺពេលខ្ញុំចង់ធ្វើអ្វីដែលល្អការអាក្រក់នេះការអាក្រក់ចេះតែនៅជាមួយខ្ញុំជានិច្ចត្បិតនៅក្នុងជំរឿចិត្តខ្ញុំត្រេកអរនឹងក្រឹតវិន័យរបស់ព្រះប៉ុន្តែខ្ញុំឃើញមានច្បាប់មួយទៀតនៅក្នុងអវយវៈរបស់ខ្ញុំដែលច្បាំងនឹងច្បាប់នៃគំនិតរបស់ខ្ញុំទាំងធ្វើឲ្យខ្ញុំជាប់នៅក្រោមច្បាប់របស់បាបដែលនៅក្នុងអវយវៈរបស់ខ្ញុំនេះជាមនុស្សវេទនាណាស់តើអ្នកណានឹងជួយខ្ញុំឲ្យរួចពីរូបកាយដែលតែងតែស្លាប់នេះបានសូមអរព្រះគុណដល់ព្រះតាមរយៈព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់របស់យើងដូច្នេះដោយគំនិតរបស់ខ្ញុំគោរពបម្រើក្រឹតវិន័យរបស់ព្រះតែសាច់ឈាមរបស់ខ្ញុំបែរជាគោរពបម្រើច្បាប់របស់ព្រះបាបទៅវិញអាមែន 아멘. 예, 지난주에 배웠던 내용인데요. 왜 그리스도인들은 거듭났어도 율법을 지키지 못하고 오히려 율법이 죄를 짓도록 하는 것일까요? យើងអត្ថន័យយើងរៀនមេរៀនយើងបានរៀនសប្តាហ៍មុនគឺថាគ្រីស្ទៀនបានកើតជាថ្មីហើយបានជឿព្រះអង្គបានកើតជាថ្មីហើយក៏ប៉ុន្តែហេតុអ្វីបើពួកគេមិនអាចគោរពក្រឹតវិន័យបានហេតុអ្វីបានជាក្រឹតវិន័យធ្វើឲ្យពួកគេប្រព្រឹត្តអំពើបាបទៅវិញ 예, 율법은 왜 우리를 착하게 살도록 하지 못할까요? ចឹងហេតុអ្វីបានជាក្រឹតវិន័យមិនអាចជួយឲ្យយើងរស់នៅដោយប្រព្រឹត្តអំពើល្អ 그것은 율법에 문제가 있는 것이 아니라 우리 안에 문제가 있기 때문입니다. ចឹងមូលហេតុនោះគឺមិនមែនមកពីអំពើមិនមែនមានជាបញ្ហារបស់ក្រឹតវិន័យទេតែមកពីក្នុងខ្លួនយើងមានអំពើបាបមិនទៅជាអញ្ចឹង 예, 첫 번째는 죄의 악함 때문입니다. ចឹងចំណុចទី1នៅក្នុងថ្ងៃនេះគឺថាសេចក្តីអាក្រក់របស់អំពើបាប 우리 로마서 7장 방금 말씀을 읽었는데
죄가 얼마나 악한지 그것에 대해서 계속해서 반복해서 말하고 있습니다. យើងមើលនៅក្នុងគម្ពីរខដែលយើងអានមិញហ្នឹងជំពូកទី7ហ្នឹងគឺបាននិយាយម្ដងហើយម្ដងទៀតច្រើនដែរថាអំពើបាបគឺអាក្រក់ប៉ុណ្ណា 14절부터 16절 말씀 다시 한번 읽겠습니다. យើងមើលខទី14និងដល់16ម្ដងទៀតបងជីមជួយអាន ដល់អមែនយើងដឹងថាក្រឹតវិន័យត្រូវខាងវិញ្ញាណតែខ្ញុំជាមនុស្សខាងសាច់ឈាមដែលលក់ខ្លួនជាទេសករឲ្យបាបខ្ញុំមិនយល់អ្វីដែលខ្ញុំធ្វើទេត្បិតខ្ញុំមិនធ្វើអ្វីដែលខ្ញុំចង់ធ្វើតែបែរជាធ្វើការណាដែលខ្ញុំស្អប់ទៅវិញដូច្នេះប្រសិនបើខ្ញុំធ្វើអ្វីដែលខ្ញុំមិនចង់ធ្វើនោះខ្ញុំយល់ព្រមថាក្រឹតវិន័យល្អមែនអាមែន 아멘. 예, 율법은 사람들로 하여금 죄가 무엇인지 알게 하고 또 사람들로 하여금 죄를 원하지 않도록 좀 죄를 좀 짓지 않도록 조심하게 하는 좋은 역할이 있습니다. នឹងក្រឹតវិន័យក៏ក្រឹតវិន័យមានតួនាទីសំខាន់ល្អមួយគឺថាធ្វើឲ្យមនុស្សដឹងថាអ្វីជាអំពើបាបហើយធ្វើឲ្យមនុស្សចេះប្រយ័ត្នប្រយែងមិនព្យាយាមប្រព្រឹត្តអំពើបាប 즉 율법은 우리에게 나도 죄 지으면 안 돼. 이렇게 알려주는 좋은 기능이 있습니다. អញ្ចឹងគឺនិយាយទៅគឺថាក្រឹតវិន័យគឺមានតួនាទីសំខាន់មួយគឺប្រាប់ពួកយើងថាមិនត្រូវប្រព្រឹត្តអំពើបាបទេ 즉 율법은 하나님께서 우리 사람들에게 주신 좋은 겁니다. ហើយក្រឹតវិន័យក៏ជារបស់ល្អមួយដែលព្រះជាម្ចាស់បានប្រទានឲ្យពួកយើងទាំងអស់គ្នា 그런데 내가 원하지 않는 것을 행하면 그것은 내 자신이 아니라 내 속에 거는 죄라고 지금 사도 바울이 말했죠. ក៏ប៉ុន្តែនៅក្នុងចំពុកនៅក្នុងព្រះបន្ទូលគឺថាលោកពោលបានប្រាប់យើងថានៅពេលដែលយើងអត់ចង់ប្រព្រឹត្តអំពើបាបទេក៏ប៉ុន្តែអំពើបាបនៅក្នុងយើងនាំឲ្យយើងប្រព្រឹត្តអំពើបាប 예, 로마서 7장 17절 말씀. យើងមើលខទី17រត់ជួយអានខទី17មួយ តាមពិតមិនមែនខ្ញុំដែលធ្វើការនោះទេគឺបាបនៅក្នុងខ្ញុំវិញទេតើ 예, 이 말씀의 뜻은 내 안에 있는 죄가 그만큼 강력하다는 뜻입니다. ចឹងព្រះបន្ទូលខកំពីរនេះគឺបញ្ជាក់ប្រាប់យើងថាអំពើបាបដែលនៅក្នុងខ្លួននឹងយើងនឹងគឺវាមានកម្លាំងខ្លាំងប៉ុណ្ណា 예, 나는 양심에 꺼려서 그렇게 살고 싶지 않은데 내 속에 거하는 죄가 너무나 강력하기 때문에 죄가 나를 원치 않는 방향으로 악을 행하도록 이끌어 간다는 뜻입니다. គឺវាមានន័យថាដោយសារយើងដោយសារមនសិការរបស់យើងនៅអត់សុខអញ្ចឹងហើយយើងអត់ចង់ធ្វើអំពើបាបទេក៏ប៉ុន្តែយើងអត់ចង់ធ្វើអ្វីដែលយើងមិនគួរធ្វើទេក៏ប៉ុន្តែដោយសារកម្លាំងនៃអំពើបាបដែលនៅក្នុងខ្លួនយើងវាខ្លាំងមែនតើអញ្ចឹងហើយវាអូសទាញយើងឲ្យយើងប្រព្រឹត្តអំពើបាប 사도 바울은 죄의 강력함을 강조하기 위해서 다시 한번 이 말씀을 반복했습니다. អញ្ចឹងលោកពោលដើម្បីគាត់ចង់សង្កត់ធ្ងន់ឲ្យខ្លាំងអំពីកម្លាំងដ៏ខ្លាំងរបស់អំពើបាបហ្នឹងអញ្ចឹងហើយបានគាត់និយាយដដែលនៅក្នុងខគម្ពីរដែលយើងអានហ្នឹង 예, 7장 18절부터 20절 말씀이요. យើងមើល18 25មកក្រាជួយអានមួយ បាត់ខ្ញុំដឹងថានៅក្នុងខ្ញុំគឺក្នុងសាច់ឈាមខ្ញុំគ្មានអ្វីល្អទេព្រោះខ្ញុំមានចិត្តចង់ធ្វើអ្វីដែលត្រឹមត្រូវប៉ុន្តែខ្ញុំធ្វើមិនកើតខ្ញុំមិនធ្វើការល្អដែលខ្ញុំចង់ធ្វើនោះទេតែការអាក្រក់ដែលខ្ញុំមិនចង់ធ្វើនោះបែរជាខ្ញុំធ្វើវិញប្រសិនបើខ្ញុំធ្វើអ្វីដែលខ្ញុំមិនចង់ធ្វើនោះមិនមែនខ្ញុំដែលធ្វើការនោះទេគឺបាបដែលនៅក្នុងខ្លួនខ្ញុំវិញទេតា 아멘. 자, 우리는 율법을 통해서 죄의 정체에 대해서 알게 되었는데 죄는 세 가지 특징이 있습니다. អញ្ចឹងតាមរយៈក្រឹតវិន័យយើងបានស្គាល់ពីអត្តសញ្ញាណរបស់អំពើបាបយើងស្គាល់ថាអំពើបាបជាអ្វីអញ្ចឹងអំពើបាបមានចំណុចពិសេស3យ៉ាង 예, 죄의 정체 첫 번째는 죄는 반역적이다라는 것입니다. អត្តសញ្ញាណទី1របស់អំពើបាបគឺថាអំពើបាបមានកម្លាំងប្រឆាំង 율법은 하지 마라고 말하는데 죄는 그것을 하도록 죽이는 그런 게 있습니다. នៅពេលអំពើបាបប្រាប់យើងថាកុំធ្វើក៏ប៉ុន្តែនៅពេលហ្នឹងអំពើបាបនៅពេលដែលក្រឹតវិន័យប្រាប់យើងថាកុំឲ្យធ្វើអ្វីមួយអញ្ចឹងនៅពេលហ្នឹងអំពើបាបនឹងប្រឆាំងមកឲ្យលើកទឹកចិត្តយើងឲ្យយើងធ្វើវាវិញ 예, 하나님의 법을 거역하는 것이 죄죠.
ចឹងការដែលយើងមិនគោរពច្បាប់របស់ព្រះជាម្ចាស់វាជាអំពើបាប 어거스틴은 그의 고백록에서 그의 어린 시절의 경험을 통해서 죄의 정체를 밝혔습니다. ដងទៀតគឺថាលោកអកុសធីននឹងគាត់បានបង្ហាញអំពីអត្តសញ្ញាណនៃអំពើបាបរបស់គាត់អំពើបាបតាមរយៈបទពិសោធន៍របស់គាត់តាំងពីគាត់នៅក្មេងនៅក្នុងសៀវភៅរបស់គាត់ដែលមានចំណងជើងថាកំណត់ត្រានៃសេចក្តីនៃការសារភាព 이 어거스틴이 어렸을 때 동네 친구들과 함께 동네에 있는 이 배나무를 흔들어서 배를 도둑질했어요. ចឹងអកុសធីននឹងគាត់បានតាំងពីគាត់នៅក្មេងនៅក្នុងភូមិរបស់គាត់នឹងមានដើមសេរីហើយគាត់មួយមិត្តភក្តិគាត់នឹងទៅរុញដើមសេរីនឹងដើម្បីលួចបេះផ្លែ 그런데 어거스틴은 집에 이 배보다 더 맛있는 배, 큰 배가 있었습니다. ក៏ប៉ុន្តែតាមពិតនៅពេលហ្នឹងនៅផ្ទះរបស់គាត់នឹងគឺមានផ្លែសេរីដែលឆ្ងាញ់ជាងសេរីនឹងទៅទៀត 그가 뭐 배가 고파서 이 배를 먹으려고 그런 것도 아닙니다. ហើយគាត់ក៏ទៅលួចនឹងក៏មិនមែនដើម្បីថាដោយសារតែគាត់ឃ្លានគាត់ចង់ញ៉ាំផ្លែនឹងដែរ 어거스틴은 이 배를 도둑질할 이유가 하나도 없었어요. និយាយទៅស្ថានភាពជាក់ស្ដែងគាត់អត់មានមូលហេតុអីដែលត្រូវទៅលួចដើមផ្លែសេរីផងអ្នកអតីតទេ 그런데 어거스틴이 남의 배를 이렇게 도둑질한 이유가 무엇일까요? ចឹងសួរថាមូលហេតុអីបានគាត់ទៅលួចបងអ្នកអតីតចឹង 그것은 훔치면 안 되는데 훔쳤을 때 느끼는 그 짜릿함, 그 흥분 때문이었습니다. គឺមូលហេតុគឺថាតាមពិតគាត់អត់ត្រូវលួចទេក៏ប៉ុន្តែនៅពេលដែលគាត់ធ្វើអ្វីដែលមិនត្រូវធ្វើតែគេមិនអោយធ្វើពេលដែលបានលួចហើយគាត់មានអារម្មណ៍សប្បាយខ្លាំង 어거스틴이 나중에 나는 왜 하면 안 된다는 것을 할 때 이렇게 흥분하고 짜릿함을 느낄까? 그것을 한번 생각해 봤습니다. អញ្ចឹងហើយក្រោយមកលោកអកុសទីននឹងគាត់ក៏បានចាប់ផ្ដើមគិតថាមិនបានជាពេលដែលគាត់ធ្វើអ្វីដែលគេមិនអោយធ្វើគាត់មានអារម្មណ៍សប្បាយហើយមានអារម្មណ៍ថារំភើបមានអារម្មណ៍ល្អមែនតើ 그때 어거스틴은 자기 안에 반항기질, 하지 말라고 했을 때 더 하고 싶은 그런 나쁜 마음이 있다는 것을 발견했습니다. អញ្ចឹងនៅពេលហ្នឹងគាត់ក៏បានរកឃើញដឹងថានៅក្នុងគាត់គឺមានសន្តានមួយយ៉ាងដែលសន្តានដែលចង់ប្រឆាំងនៅពេលគេមិនអោយធ្វើអីគាត់គាត់តែចង់ធ្វើហ្នឹង 여러분도 누가 여러분에게 야 이거 해 그러면 하기 싫죠. ទាំងអស់គ្នាយ៉ាងដែរនៅពេលដែលគេប្រាប់ប្រកបទាំងអស់គ្នាថាទាំងអស់គ្នាធ្វើអានេះចឹងពេលហ្នឹងបងទាំងអស់គ្នាក៏មិនចង់ធ្វើដែរមែនអត់ 그리고 누가 여러분에게 이거 하면 안 돼 하면 막 더 하고 싶죠. ហើយបើមានអ្នកផ្សេងអ្នកខ្លះប្រាប់ថាកុំធ្វើអាហ្នឹងណាពេលហ្នឹងយើងគាត់តែចង់ធ្វើទៀតមែនអត់ 모든 사람에게는 이러한 반항 기질이 있습니다. ចឹងហើយបើគឺនៅក្នុងខ្លួនយើងម្នាក់ម្នាក់សិតតែមានអាកម្លាំងប្រឆាំងនឹងឯង 그런데 왜 사람들에게 이러한 반항 기질이 있는 걸까요? ចឹងសួរថាហេតុអ្វីបានជានៅក្នុងយើងម្នាក់ម្នាក់មានអាកម្លាំងប្រឆាំងនឹង 그것은 바로 내가 내 주인이다. 내 삶의 주인은 하나님이 아니야 나야. 그런 기본이 있기 때문입니다. មូលហេតុដែលយើងមានចិត្តមានកម្លាំងប្រឆាំងនៅក្នុងខ្លួនយើងនឹងគឺមកពីយើងគិតថាយើងជាម្ចាស់នៃជីវិតខ្លួនឯងព្រះជាម្ចាស់មិនមែនជាម្ចាស់របស់យើងទេគឺយើងខ្លួនឯង 사람들은 누군가 하지 말라고 하는 것을 할 때 내가 내 마음대로 하는데 내가 내 삶의 주인이지. 나는 누구한테 지배받고 살지 않아. 그런 의식이 있다는 것입니다. អញ្ចឹងមានន័យថាដូចយើងអញ្ចឹងនៅពេលដែលមានយើងធ្វើអ្វីមួយតែមិនគួរធ្វើឲ្យគេប្រាប់យើងថាកុំធ្វើពេលហ្នឹងអ្នកយើងនឹងឆាយប្រាប់គេថាអូចិត្តតាមចិត្តខ្ញុំធ្វើតាមចិត្តខ្ញុំរឿងរបស់ខ្ញុំជីវិតរបស់ខ្ញុំមិនបានមកចង់គ្រប់គ្រងខ្ញុំអញ្ចឹងយើងមានអាសន្តានបែបហ្នឹងនៅក្នុងខ្លួនយើង 어거스틴은 자기가 하나님처럼 되려고 하려는 그런 마음이 자신 안에 있었던 것을 발견했는데 이것이 바로 죄의 본질입니다. គឺលោកអកុសទីនហ្នឹងគាត់បានរកឃើញចិត្តមួយដែលចិត្តគាត់ហ្នឹងចង់ចាត់ទុកខ្លួនឯងដូចជាព្រះជាម្ចាស់អញ្ចឹងហើយអាហ្នឹងចិត្តបែបហ្នឹងគេហៅថាលក្ខណៈដើមនៃអំពើបាបធាតុដើមនៃអំពើបាប 네, 죄의 본질은요. 내가 하나님처럼 되려고 하는 거, 내 마음대로 살고 싶은 거, 그리고 내가 내 삶의 주인인 것, 그것이 바로 죄의 본질입니다. គឺថាសន្តាននៃអំពើបាបធាតុដើមនៃអំពើបាបហ្នឹងគឺជាចិត្តមួយដែលថាខ្ញុំចង់រស់នៅដូចជាព្រះជាម្ចាស់ខ្ញុំគឺជាម្ចាស់របស់ជីវិតរបស់ខ្ញុំនឹងរស់នៅតាមចិត្តរបស់ខ្លួនឯងអារម្មណ៍ចិត្តបែបហ្នឹងគឺជាអំពើបាប 여러분 여기 보면 빙산이 있죠. 빙산인데 보이는 거는 조금이고 숨어 있는 건 굉장히 큽니다.
តើបងឃើញរូបភាពហ្នឹងគឺរូបភាពភ្នំតកកយើងមើលភ្នំតកកនៅពីលើដែលយើងអាចមើលឃើញបានជាផ្នែកមួយតូចមែនតើក៏ប៉ុន្តែនៅខាងក្រោមទឹកវាបាំងនៅក្រោមទឹកឲ្យយើងមើលឃើញហ្នឹងគឺវាចំណុចវាមានផ្នែកវាធំមែនតើ 즉 아담과 하와가 선악과를 따먹은 것은 불순종은 보여지는 행동에 해당이 돼요. អញ្ចឹងហើយយើងមើលអាដាមហើយនឹងអេវ៉ាដែលគាត់បេះផ្លែដឹងខុសត្រូវយកមកបរិភោគហ្នឹងអញ្ចឹងអាទង្វើដែលគាត់មិនសាប់បង្គាប់ហ្នឹងតាមពិតគឺជាផ្នែកមួយតូចដែលយើងមើលឃើញតែមួយផ្នែកតូចនៃចិត្តរបស់គាត់ប៉ុណ្ណោះ 그런데 하나님에 대해서 불순종한 것, 즉 자기들이 하나님처럼 되려고 했던 마음, 그 마음이 바로 이렇게 보이지 않는 얼음덩이 큰 것과 같습니다. អញ្ចឹងហើយប៉ុន្តែចិត្តមួយដែលនៅខាងក្នុងរបស់គាត់តែថាចិត្តមួយដែលគាត់ចង់ដូចជាព្រះជាម្ចាស់ចិត្តមួយដែលគាត់ចង់សាក់បង្គាប់ព្រះជាម្ចាស់ហ្នឹងគឺវាធំដូចចំណុចខាងក្រោមដែលធំហ្នឹងអញ្ចឹង 죄는 하나님께 반역하는 것입니다. ចឹងអំពើបាបគឺជាការដែលប្រឆាំងនឹងព្រះជាម្ចាស់ 근데 내 마음대로 하고 싶어 하는 이 죄가 하지 말라고 하는 것을 더 부추겨서 하게 만드는 거죠. ចឹងហើយអំពើបាបដែលយើងចង់ធ្វើអីតាមចិត្តរបស់ខ្លួនឯងហ្នឹងវានឹងជំរុញឲ្យយើងធ្វើអ្វីដែលគេមិនឲ្យយើងធ្វើដែលព្រះជាម្ចាស់មិនឲ្យយើងធ្វើ 죄의 첫 번째가 반역하는 것이라면 두 번째는 강압적입니다. ចឹងអត្តសញ្ញាណទី1របស់អំពើបាបគឺជាកម្លាំងប្រឆាំងហើយដល់ពេលអត្តសញ្ញាណទី2គឺថាកម្លាំងគៀបសង្កត់ 죄가 얼마나 강력한지 인간은 원하는 것을 행하지 못하고 원치 않는 것을 행하게 됩니다. ចឹងកម្លាំងរបស់អំពើបាបគឺវាខ្លាំងដល់ថ្នាក់ថាមនុស្សវាអាចគៀបសង្កត់យើងមនុស្សថាមិនឲ្យពេលដែលមនុស្សចង់ធ្វើអីវាអត់ឲ្យមនុស្សធ្វើហ្នឹងឯងក៏ប៉ុន្តែវានាំមនុស្សទៅធ្វើអ្វីដែលមនុស្សអត់ចង់ធ្វើពេក 죄는 온갖 유혹과 또 핍박과 회유와 협박을 통해서 사람들을 죄의 길로 이끌어 갑니다. ចឹងអំពើបាបវាប្រើមធ្យោបាយជាច្រើនដូចជាការលបួងការលួងលោមការគំរាមកំហែងឬមួយក៏ការបៀតបៀនដើម្បីដឹកនាំមនុស្សទៅកាន់អំពើបាប 그래서 죄는 자신이 원하는 것을 사람들로 하여금 하게 하는 그런 강력한 그런 폭군과 같습니다. អញ្ចឹងហើយអំពើបាបនេះដូចជាអំណាចផ្ដាច់អ្នកកាន់អំណាចផ្ដាច់ការមួយដែលវាដឹកនាំមនុស្សយើងឲ្យធ្វើអ្វីមិនតាមចិត្តរបស់ខ្លួនឯងទេហើយធ្វើតាមអ្វីដែលវាចង់បានវិញ 사람이 도덕성이나 또 체면이나 또 종교, 양심 그런 것들로 나 죄지면 안 돼 이렇게 무장을 하지만 이 죄가 너무나 강력하기 때문에 우리 사람들은 결국 넘어질 수밖에 없습니다. ចឹងសម្រាប់មនុស្សយើងជួនកាលយើងយកសាសនាយើងយកមនសិការឬមួយក៏យើងយកមុខមាត់របស់យើងឬមួយក៏យកក្រមសីលធម៌យកមកដើម្បីជួយយើងកុំឲ្យយើងប្រព្រឹត្តអំពើបាបព្យាយាមធ្វើយ៉ាងណាតាមរយៈរបស់ទាំងអស់ហ្នឹងដើម្បីឲ្យយើងប្រព្រឹត្តអំពើល្អក៏ប៉ុន្តែកម្លាំងគៀបសង្កត់ដ៏ខ្លាំងរបស់អំពើបាបហ្នឹងវាធ្វើឲ្យយើងដួលវាធ្វើឲ្យយើងប្រព្រឹត្តអំពើបាប 이 로마서를 쓴 위대한 사도 바울조차도 내가 마음으로는 이거 하고 싶은데 내가 이것을 행하지 못한다 그렇게 자신의 약함을 고백했습니다. សូម្បីតែលោកប៉ូលដែលជាបុគ្គលដ៏អស្ចារ្យដែលគាត់បានសរសេរគម្ពីររ៉ូមហ្នឹងហើយក៏ដោយក៏គាត់បានសារភាពថាគាត់មិនអាចធ្វើអ្វីតាមដែលចិត្តគាត់ចង់ធ្វើទេ 이러한 죄의 강압성 앞에서 인간은 우유부단한 이렇게 할까 저렇게 할까 그런 우유부단한 존재가 될 수밖에 없습니다. ជាងចំពោះកម្លាំងគៀបសង្កត់ដ៏ធ្ងន់របស់របស់អំពើបាបហ្នឹងមនុស្សយើងអាចធ្វើការសម្រេចចិត្តបានទេយើងនឹងនៅស្ទាក់ស្ទើរគួរធ្វើមិនធ្វើគួរធ្វើបែបនេះឬក៏ធ្វើបែបនោះ 마음이 원하는 대로 착하게 살지 못하고요. 마음이 원하지 않지만 죄를 악하게 살게 됩니다. អញ្ចឹងហើយចិត្តយើងស្គាល់អំពើបាបហើយក៏យើងស្គាល់អ្វីហើយល្អអាក្រក់ហើយក៏ប៉ុន្តែយើងមិនអាចធ្វើតាមអ្វីដែលយើងចង់ធ្វើទេក៏ប៉ុន្តែយើងបែរជាធ្វើអំពើអាក្រក់តាមតែទាំងចិត្តយើងអត់ចង់ធ្វើផង 이처럼 인간은 강한 존재가 아니고 죄 앞에서 연약한 존재입니다. អញ្ចឹងហើយនេះបង្ហាញមកឲ្យយើងដឹងថាមនុស្សយើងគឺមិនមែនជាមនុស្សដែលខ្លាំងទេយកក្នុងចំពោះមុខអំពើបាបពួកយើងគឺជាសភាវៈមួយដែលទន់ខ្សោយមែនតើ 세 번째 죄의 정체는 죄는 막강한 세력과 또 권세를 지녔습니다. អត្តសញ្ញាណទី3នៃអំពើបាបគឺថាគឺវាមានកម្លាំងហើយវាមានអំណាចយ៉ាងខ្លាំងបំផុត 오늘 성경의 본문에 보면 죄가 우리 안에서 막강한 권세와 세력을 가지고 있다라고 분명히 말하고 있습니다. ដូចមកខគម្ពីរថ្ងៃហ្នឹងគឺបានប្រាប់យើងថាអំពើបាបវាពិតជាមានកម្លាំងមានអំណាចដ៏ខ្លាំងក្លាមែនតើ 7장 21절부터 23절 말씀이요. យើងមើលខទី21ដល់23មែនជួយអានមួយ
ដូច្នេះខ្ញុំឃើញច្បាប់មួយគឺពេលខ្ញុំចង់ធ្វើអ្វីដែលល្អការអាក្រក់ចេះតែនៅជាមួយខ្ញុំជានិច្ចបិទនៅក្នុងជំរឿចិត្តខ្ញុំត្រេកអរនឹងក្រឹតវិន័យរបស់ព្រះប៉ុន្តែខ្ញុំឃើញច្បាប់មួយទៀតនៅក្នុងអវយវៈរបស់ខ្ញុំដែលច្បាំងនឹងច្បាប់នៃគំនិតរបស់ខ្ញុំធ្វើឲ្យខ្ញុំជាប់នៅក្រោមច្បាប់របស់បាបដែលនៅក្នុងអវយវៈរបស់ខ្ញុំ 아멘. 아멘. 예, 바울은 죄에 끌려가는 자신을 보면서 깨달았습니다. Trong lúc Paul có ban nhẹ rồi lật đâm vì sự đây nên nó phải để qua khơi khuôn anh tao ban ở sự đây tao ban ở bờ bắp ô tiền tàu. 아, 내 안에 죄가 있구나, 악의 법이 있구나라는 것을 깨달았어요. Cứ qua ban đăng tha ô nó không khuôn qua miền ở bờ bắp cứ nó không khuôn qua miền bắp môi tại chỉ bắp hạt cỏ. 예, 여기서 죄의 법이란 죄가 우리 인간 안에서 합법적으로 강한 힘을 가지고 있다라는 뜻입니다. Chúng ta đây ông bơ bạp là nó không kho cầm pin vậy nó cứ miền này tha ông bơ bạp miền cầm láng sọp cho bạp muối ai ốc tiên phụ dương màn cứ cầm láng nó không luôn dương. 죄는 그만큼 강한 힘을 가지고 있어요. Trong miền tha ông bơ bạp miền cầm láng đọt khlang muối để nâng miền ông nải đọt khlang muối. 이와 같이 죄의 세 가지 특성, 반역성, 강압성 그리고 권세성 앞에서요. Dương mơ chẳng bay trong nội cứ ti muối cứ cạp ở bạch trắng cứ kịp sừng cót nâng ông nải rồi bà ở ông bơ bạp. 하나님의 법을 사모하는 그리스도인들이 도덕심이나 양심이나 또 종교심, 또 착한 마음 그런 것들은 너무나 약하게 됩니다. nó chủng pua một ác tạ sinh nhà nâng ông nái cùng lắng phân ông bơ bạp đọc khăn khăn nâng á chất đại miên ha cổ rục sát na chất đại cổ rục krom sơ là thô mà nè sẽ ca được bằng một dương rồi mùi có chất là o phân Christian dương nâng á công việc tâm soi mình tay mình ách túc tô chỉ mùi nâng cùng lắng này ông bơ bạp nâng bán này. 그래서 그리스도인들이 거듭났어도 율법을 지키지 못하는 겁니다. Chân hai vì chỉ chủng lại đại tha chưa chỉ mua là hai đại thua ao phụ dương đại chỉ Christian đại ban cao chỉ thay hơi nô tại theo chủng bơ bạp đi. 그래서 우리가 율법을 가지고 죄를 이기지 못하는 것입니다. Chân hai ban chỉ dương mình ai cái việc đây mình ai chui dương ở dương vô chứ nào bơ bạp ban tê. 예, 그리고 그리스도인들이 거듭났어도 율법을 지키지 못하고 오히려 율법이 죄를 짓게 하는 두 번째 이유는 육신 때문입니다. Chứ mua là hai tí pí đại tham mà nội dương ở ban cao gì thôi mấy hai nô tại mình ách sẽ làm bơ bạp cứ mau pí tí pí chúng nó tí pí cứ mau pí sạch chiêm vào dương. 여러분 아는지 모르겠는데 정말 공격해서 이 성을 함락하기 정말 어려웠던 트로이라는 성이 있었어요. Hay mình đang tặng óc thì đang bị rừng năng tại rừng năng ở đây còn một tay cứ miên krong muối đại mua tha Troy krong năng cứ tha kê mình ách vi sầm rọc trôi thằng krong năng mỏng em plan krong năng ban vào tại sao? 근데 이제 이 성을 함락하지 못하니까 이 적군이 이 큰 말을 만들고 그 말 안에 숨어서 있었습니다. Nhưng đời sao cái mình ách vi prao to vi cho không krong năng ban nhưng ở sạch trâu năng ban phơi chỉ rục xe nắng hay bảo to máu kê ban cho được không rục xe nắng đạp bay cho vi lục ở krong năng. 이 성 안에 있는 사람들이 이거 신기한 말이다 해가지고 이제 성 안으로 가지고 들어왔죠. Nhưng hay bây đại ở nè nó không krong năng quạt khơi xe năng quạt miêu nó mà ô xe năng vì xe ha bơ tao lọ quạt còn nom khiết đặc yêu xe năng chỗ được không krong là bọc đồ này. 이 밤이 되니까 이 말 안에 숨어있던 사람들이 몰래 나와서 성문을 열었어요. Nhưng nó về đại dục láng mình nu con to đại luộc đại buôn nó không xe nắng ban trên nó thằng cáo hay và to máu to bạc phi krong nó nằm ở to sẽ trâu trâu. 그래서 적군들이 성문에 들어와서 이 성을 이제 공격해서 이겼다라는 이야기가 있습니다. Chân hơi về đại bạc phi hơi to ở dưới sẽ trâu bạc krong nó ban trâu một hai vi dục này krong nó ban. 사람이 죄에 대해서 힘을 쓰지 못하는 이유도 이와 비슷합니다. Nhưng mua là hai đại một nụ chơi mình ai to tăng cho mỗi nâng cầm láng này ông bơ bán cứ vì sự tiếng nâng sạch rương nâng đài. 우리 안에도 이 목마처럼 죄를 품고 있기 때문입니다. Mua là hai đại dương mình ai xem mua là hai đại dương trâu tranh đời sao nó không khuôn dương nữa mình ông bơ bạp thì trao cùng phong tài lệ khuôn nó không khuôn dương. 로마서 7장에 이 죄의 내통자 즉 육신의 존재를 말하고 있습니다. Chứ nó không cùng chúng bố kim bằng pi tức các bạn gì ông pi
សាច់ឈាមរបស់មនុស្សយើង 7장 5절 말씀. យើងមើលខទី 5 លក្ខណៈយើងខទី 5 មួយ កាលយើងនៅខាងសាច់ឈាមនៅឡើយនោះសេចក្តីប៉ងប្រាថ្នារបស់បាបដែលជំរុញដោយក្រឹតវិន័យបានធ្វើសកម្មភាពនៅក្នុងអវយវៈរបស់យើងដើម្បីបង្កើតផលផ្លែឲ្យសេចក្តីស្លាប់ 7장 14절 말씀도 읽습니다. ខទី 14 មួយទៀត យើងដឹងថាក្រឹតវិន័យត្រូវខាងវិញ្ញាណតែខ្ញុំជាមនុស្សខាងសាច់ឈាមដែលលក់ខ្លួនជាទេសករឲ្យបាបខ្ញុំមិនធ្វើអ្វីដែលខ្ញុំធ្វើទេត្បិតខ្ញុំមិនធ្វើអ្វីដែលខ្ញុំចង់ធ្វើតែបែរជាធ្វើការណាដែលខ្ញុំស្អប់ទៅវិញ 아멘. 그래요. 이와 같이 우리가 육신 아래에 있을 때, 육신의 지배 아래에 있을 때 죄는 우리를 이렇게 사로잡습니다. ដូចក្នុងខកំពីរនិយាយអញ្ចឹងនៅពេលដែលយើងរស់នៅក្នុងសាច់ឈាមយើងរស់នៅក្រោមការគ្រប់គ្រងរបស់សាច់ឈាមយើងនឹងត្រូវអំពើបាបចាប់ជាប់ 그래서 사도 바울이 로마서 7장 25절 하반부에 내 자신의 마음으로는 하나님의 법을 육신으로는 죄의 법을 섬긴다라고 고백을 한 것입니다. អញ្ចឹងហើយបានជាលោកប៉ូក៏បានសារភាពនៅក្នុងជំពូកទី7ខទី25ចំណុចខាងក្រោមថាដោយគំនិតរបស់ខ្ញុំគោរពបម្រើក្រឹតវិន័យរបស់ព្រះតែសាច់ឈាមរបស់ខ្ញុំបែរជាគោរពបម្រើច្បាប់របស់បាបទៅវិញ 즉 사도 바울조차도 정말 하나님의 복음을 전하는 위대한 사람이었지만 죄의 법을 섬기는 육신에 속해 있다 그렇게 하면서 탄식을 했죠. ចឹងលោកប៉ូគាត់ត្អូនត្អែទាំងគាត់គឺជាអ្នកដែលសពសានឹងល្អរបស់ព្រះជាម្ចាស់យ៉ាងអស្ចារ្យម្នាក់ក៏ដោយក៏ប៉ុន្តែគាត់មិនអាចគាត់នៅតែរអ៊ូរទាំចំពោះអំណាចនៃអំពើបាបដែលគាត់សារភាពថាគាត់រស់នៅក្នុងសាច់ឈាម 예, 즉 육신의 정체가 바로 우리를 넘어지게 하는 주범입니다. អញ្ចឹងហើយអត្តសញ្ញាណរបស់សាច់ឈាមរបស់យើងហ្នឹងវាគឺជាជនល្មើសដែលនាំយើងឲ្យយើងដួលទៅក្នុងអំពើបាប 여기서 육신은 첫 번째 우리의 몸, 신체를 뜻합니다. ពាក្យថាសាច់ឈាមនៅកន្លែងហ្នឹងន័យទី1របស់វាគឺសំដៅលើរូបកាយរបស់យើងផ្ទាល់តែម្ដងគឺគឺខ្លួនយើងនឹងឯង 예, 근데 몸은 몸인데 죄의 노예로서의 몸을 뜻합니다. ក៏ប៉ុន្តែខ្លួនមែនវាជាខ្លួនរបស់យើងមែនក៏ប៉ុន្តែវាជាខ្លួនមួយដែលជាទេសកររបស់អំពើបាប 즉 아담과 하와 이후에 태어나는 모든 사람은 죄의 바이러스에 감염돼서 태어나기 때문에 이것을 육신이라고 표현을 한 것입니다. អញ្ចឹងហើយវាថាមនុស្សយើងអ្នកដែលកើតជំនាន់ក្រោយអាប់រ៉ាហាំនិងអេវ៉ាមកពួកយើងទាំងអស់គ្នាសុទ្ធតែកើតមកក្នុងស្ថានភាពមួយដែលត្រូវវីរុសតែអំពើបាបដែលឈ្មោះថាវីរុសដែលឈ្មោះថាអំពើបាបហ្នឹងចូលមកក្នុងខ្លួនយើងអញ្ចឹងហើយយើងបានកើតមកដូច្នេះអញ្ចឹងយើងគេហៅវាថាសាច់ឈាម 즉 육신은 죄에 오염된 그런 상태 그리고 죄가 영향을 미치는 그런 육체를 뜻합니다. អញ្ចឹងវាថាសាច់ឈាមកន្លែងយើងអាចនិយាយថាគឺជារូបកាយមួយដែលត្រូវបំពល់ដោយអំពើបាបឬក៏ជារូបកាយមួយដែលត្រូវអំពើបាបជះឥទ្ធិពលដល់ 죄의 바이러스에 감염된 우리 육신은 죄에 중독되어 있기 때문에 하지 말라는 것을 하면 더 이렇게 짜릿하고 흥분을 느낍니다. អញ្ចឹងខ្លួនយើងរូបសាច់ឈាមយើងដែលត្រូវមេរោគអំពើបាបនឹងបំពល់ហ្នឹងគឺវាធ្វើឲ្យយើងនឹងញៀនប្រព្រឹត្តអំពើបាបហើយយើងចូលចិត្តប្រព្រឹត្តអំពើបាបហើយនៅពេលយើងប្រព្រឹត្តអំពើបាបយើងមានចិត្តសប្បាយរីករាយ 이렇게 예배를 드리고 성경을 공부하자 하면은 막 이렇게 하기 싫은 마음이 드는데 이렇게 뭐 놀자 뭐 다른 거 좋은 거 이렇게 재밌는 거 하면 이렇게 정신이 번쩍번쩍 나죠. យើងដូចគ្នានៅពេលដែលគេបបួលយើងថាព្រោះតែយើងអធិដ្ឋានតើយើងថ្វាយបង្គំព្រះជាម្ចាស់យើងមានចិត្តមួយអត់ចង់ទេក៏ប៉ុន្តែបើមានគេបបួលយើងតោះទៅដើរលេងទៅធ្វើអីសប្បាយយើងនឹងមានអារម្មណ៍ភ្លឺស្វាងមកផ្លែតែម្ដង 그런데 우리 육신이 죄의 바이러스에 감염이 되면 우리가 죄를 짓는 그런 도구가 됩니다. អញ្ចឹងហើយនៅពេលដែលខ្លួនយើងខ្លាចខ្លួនយើងត្រូវមេរោគនៃអំពើបាបនោះវាចូលមកក្នុងខ្លួនយើងនឹងខ្លាចជាឧបករណ៍របស់អំពើបាប 심각하면 영적으로 보면 우리가 우리 마음대로 움직일 수 없는 그런 사지마비 환자와 같은 것입니다. ចឹងបើសិនជាវាក្នុងស្ថានភាពធ្ងន់ធ្ងរខាងបលាំងវិញ្ញាណរបស់យើងបើយើងឆ្លងអំពើបាបនឹងធ្ងន់ធ្ងរខ្លាំងចឹងវានឹងអាចធ្វើឲ្យយើងដូចជាអ្នកជំងឺស្វដៃស្វជើងចឹងគឺយើងអត់អាចធ្វើអ្វីតាមកម្រើកយើងអត់ខ្វះធ្វើចលនាតាមតែចិត្តយើងចង់បានទេ
아까도 말씀드렸지만 내가 하고 싶은데 못하는 거예요. 하지 못하는 겁니다. Chứ tôi dương vậy mình chứ dương trong thua với dương đang tham vì lõ dương trong thua còn một tay ông bơ ma bắt ở dương thua. 내가 원하지 않는데 악을 행하게 되는 겁니다. Đây ông bơ à khác dương ở trong thua còn một tay dương mai tôi chỉ thua vì. 내가 누워서 똥을 싸고 싶지 않은데 똥을 싸게 되는 거예요. Chứ dương ở trong bắp chương tảng đê tảng tôi nhận chừng ngư dương của dương lại quạt ở trong bắp chương thông chương tôi nợ tảng quạt nô lơ kre có một tay quạt ai cất krum của nãy mà này. 여러분, 우리는 마음으로는 이렇게 좋은 거를 좋아하지만, 하고 싶어 하지만, 우리 육신은 뭐 쾌락과 방탕한 것, 그런 것을 좋아합니다. Chứ chất bao dương á dương trong thua là bỏ lỡ dương trong thua rương lỡ á có một tay bơ bạp nộp trong dương nó viên nom dương được dương thua rương mà lỡ tôi thua rương và sai tôi mình. 마음으로는 부지런하길 원해요. 아침에 일찍 일어나야지 하는데, 육신은 좀만 더 자고 싶어. 또 그러잖아요. Nhưng chất dương nhưng cái thằng ơi dương trong ngơ bị bỏ lỡ mà dương trong thôi chỉ muốn và sai có một tay luôn dương thằng ơi đây chỉ tiện sân trong ngơ. 마음으로는 참아야 돼. 그리고 이렇게 좀 좋은 거 나눠줘야 돼 하는데 우리 몸은 육신은 내가 더 갖고 싶어 욕심 부리고 또 탐심을 부립니다. chất qua dương nhưng cái thằng ơi dương trong trôi mà hay dương trong trái trái vậy để dương miên ở nhà tây có một tay sách chiêu mà dương hiểu ta ôi cùng trong mà cùng trái trái trong bàn tham. 이것이 바로 우리가 영적으로 바라본 우리의 진짜 모습인 거죠. Ni hơi cứ chỉ san được phép chẹt đai đại dương ban mơ san phép chẹt đai mơ dương lúc riêng chẹt đai mơ dương đại dương mơ tam khẳng này khẳng lòng nhiên. 그래서 우리가 신자의 이제 이중적인 모습이 있을 수밖에 없습니다. Dương hai ban chỉ ngại chưa đôi phụ dương chứ cứ dương biên thiết bất pi giang này khó khăn. 우리 로마서 7장 2절 말씀 읽어볼까요? Dương mơ kho tìm mà phải buồn dương kho tìm phải buồn dương an được khó khăn mỏng á. Đôi chân đôi cùng đôi chân đôi cùng đứt rồi bóng nhom cổ rụp cùng ra cái gì đấy rồi bóng bè tay sạch chiêm rồi bóng nhom bài chia cổ rụp cùng ra 그래서 사도 바울이 나는 참 곤고한 사람이다라고 고백을 했죠. Nhưng hai ban chỉ lục vô còn vậy ta không cứ chỉ muốn nuôi tình niên này. 또 이 사망의 법에서 몸에서 누가 나를 건져내겠냐라고 탄식을 했습니다. Còn vậy thì ta nè na nung chui không ở ruồi bị ruột cài đài tay tại sập nước bàn. 그래서 신자는 신자긴 한데 우리가 또 사망의 몸을 입고 있습니다. Trong hai bộ dương cái chị nè chưa có bật men có phần tay dương cái chị nè chưa đài miếng ruột cài gãy sập. 이제 이게 로마서 7장에서 말씀하는 거고 이게 로마서 8장에서 말씀하는 건데요. 오늘은 이것만. Nâng ruột hàng xuê nâng cứ tẹt tôn nâng mê riêng ở trong phút tí 7 ở bên hàng xám cứ trong phút tí 7. 우리는 육신을 입고 있고 우리는 또 죄로 물든 육체를 가지고 있습니다. Trong bộ dương miên sạch chiếm hay ruột cài được bao dương nó cứ bạc đầm bơ bạc. 그래서 마음의 법과 또 죄의 법이 항상 서로 싸우죠. Trong hai chập này đuông chật bao dương hay đừng chập này ẩm bơ bạc nó vì tay cái tọt bạc trang thế này. 그래서 우리는 참 곤고한 삶, 정말 어려운 삶을 살아가고 있습니다. Trong hai bàn cụ dương của bố tài luôn không chỉ vật môi đài về tình niên này. 즉 죄가 너무나 강력하고 우리 육신은 너무나 약하다는 것이죠. 목사님 죄송해요. 자세히 잠시만요. 죄는 너무 강력하고 우리 육신은 너무나 약하다는 거죠. Trong hai bàn và chẹt rạp dương tha ở bờ báp cứ việc khăng mền tên hơi khuôn dương vì sao bẩn nà. 마음의 법과 죄의 법이 싸우는데 항상 죄가 이깁니다. Chứ nó chập này đuông chẹt bao dương đại đuông chập này đuông chẹt bao dương hay đừng chập này ở bờ báp bên chuột kia ở bờ báp tay cái này proper. 저 또한 똑같고 또 사도 바울도 그렇게 고백을 했어요. Rồi khi ông gọi đôi kia sầm lập lục bố của qua xa là hiệp tay tháng và thì bạn nông này. 그래서 율법이 인간을 가르치지 못하고 변화시키지 못하는 이유인 것입니다. Ni hơi chỉ mua là hai đại cỡ này mình ai bằng riêng một nồi dương hay còn mình ai prai một nồi dương bàn. 우리가 육체에 속한 존재이기 때문에 율법이 아무리 선하고 좋아도 율법이 우리를 가르치지 못하는 겁니다.ដោយសារតែយើងគឺជាសភាវៈដែលស្ថិតនៅក្នុងសាច់ឈាមអញ្ចឹងហើយទោះបីក្រឹតវិន័យបរិញ្ញាយើងក្រឹតវិន័យល្អយ៉ាងណាក៏ដោយក៏វាមិនអាចបង្រៀនយើងមិនអាចផ្លាស់ប្ដូរយើងបានដែរ 또 우리가 너무나 악한 존재이기 때문에 율법이 우리를 변화시키지 못한다는 것입니다.
ហើយដោយសារតែយើងនឹងជាមនុស្សដែលអាក្រក់គឺជាសភាវៈដែលកើតមកគឺអាក្រក់ហ្មងអំពើបាបនៅក្នុងយើងអញ្ចឹងហើយក្រឹតវិន័យមិនអាចធ្វើអីសម្រាប់យើងបានទេ 로마서 7장 24절. យើងមើលខទី24ខ្ញុំនេះជាមនុស្សវេទនាណាស់តើអ្នកណានឹងជួយឲ្យខ្ញុំឲ្យរួចពីរូបកាយដែលតែងតែស្លាប់នេះបាន 자, 그래서 마지막으로 하나님은 우리에게 이제 내가 거듭나서 새 사람이 되었고 또 하나님의 종이니 율법을 지키면서 살아라 그렇게 말씀하지 않으셨습니다. ខ្ញុំព្រះជាម្ចាស់មិនបានប្រាប់យើងថាឥឡូវឯងកើតជាថ្មីហើយឯងបានជឿអញ្ចឹងឯងត្រូវតែគោរពក្រឹតវិន័យរស់នៅឲ្យដោយធ្វើតាមក្រឹតវិន័យទៅព្រះអង្គប្រាប់យើងអញ្ចឹង 우리 하나님은 처음부터 아예 이 연약한 율법에서 우리를 자유하게 해주려고 하셨습니다. គឺព្រះអង្គមានចិត្តមានបំណងចង់ជួយពួកយើងឲ្យយើងរួចពីក្រឹតវិន័យដែលអត់មានកម្លាំងជួយយើងនឹង 율법 난편에서 벗어나서 예수 그리스도에게로 가게 하셨습니다. អញ្ចឹងហើយបានព្រះអង្គធ្វើឲ្យយើងចាក់ចេញពីប្តីដែលជាក្រឹតវិន័យនឹងឲ្យទៅជួបជាមួយនឹងប្តីដែលជាព្រះយេស៊ូវវិញ 그리고 하나님의 방법은 예수님에게로 가서 성령으로 말미암는 새로운 길, 즉 그 안에서만 율법을 지킬 수가 있습니다. ចឹងមធ្យោបាយរបស់ព្រះអង្គគឺថាយើងអាចបានជឿឲ្យព្រះវិញ្ញាណបរិសុទ្ធនៅក្នុងយើងចឹងព្រះវិញ្ញាណបរិសុទ្ធជួយឲ្យយើងតាមផ្លូវនៃព្រះវិញ្ញាណបរិសុទ្ធយើងអាចគោរពក្រឹតវិន័យបាន 우리가 구원받기 위해서는 믿음으로 시작해서 믿음으로 끝까지 가야 합니다. អញ្ចឹងហើយដើម្បីបានសេចក្តីសង្គ្រោះយើងត្រូវតែចាប់ផ្ដើមដោយក្តីជំនឿហើយត្រូវតែទៅរហូតដល់ចុងបញ្ចប់ដោយក្តីជំនឿដែរ 믿고 나서도 계속해서 예수님께로 십자가에게로 또 우리 성령님 안에서 우리가 살아가야 합니다. អញ្ចឹងហើយទោះបីយើងជឿព្រះអង្គហើយក៏ដោយក៏ប៉ុន្តែយើងនៅតែត្រូវតែទៅកាន់ព្រះអង្គព្រះយេស៊ូវគ្រប់ពេលត្រូវតែនឹកចាំព្រះពីឈើឆ្កាងគ្រប់ពេលហើយត្រូវតែរស់នៅក្នុងព្រះវិញ្ញាណបរិសុទ្ធគ្រប់ពេល 우리가 예수님을 믿고 난 다음에 이 행위를 강조하는 율법으로 다시 돌아가서는 안 됩니다. អញ្ចឹងនៅពេលដែលយើងជឿព្រះយេស៊ូវហើយយើងមិនត្រូវនៅតែសង្កត់ធ្ងន់លើទង្វើលើការប្រព្រឹត្តឲ្យស្របតាមក្រឹតវិន័យនោះទេ 율법이 아무리 선하더라도 우리를 이렇게 가르치거나 우리를 변화시킬 수 없습니다. ថាក្រឹតវិន័យទោះបីជាវាល្អយ៉ាងណាក៏ដោយក៏វាមិនអាចបង្រៀនយើងបានតែវាមិនអាចផ្លាស់ប្ដូរយើងបានឡើយ 이것이 복음이 우리에게 가르쳐주는 가장 중요한 교훈입니다. នេះគឺជាការព្រៀនប្រដៅដ៏សំខាន់មួយដែលដំណឹងល្អប្រាប់ពួកយើង 그래서 우리는 날마다 예수님의 그 사랑을 묵상해야 됩니다. អញ្ចឹងហើយបានជាយើងត្រូវតែពិចារណាសង្កឹងគិតអំពីសេចក្តីស្រឡាញ់របស់ព្រះយេស៊ូវជារៀងរាល់ថ្ងៃ 날마다 성령님과 동행해야 합니다. យើងត្រូវតែរួមដំណើរជាមួយនឹងព្រះវិញ្ញាណបរិសុទ្ធជារៀងរាល់ថ្ងៃ 주님께 더욱더 가까이 가서 예수님이라면 어떻게 하셨을까? 그것을 생각해야 됩니다. យើងត្រូវតែទៅក្បែរព្រះអង្គជារៀងរាល់ថ្ងៃហើយយើងត្រូវតែគិតថាក្នុងស្ថានភាពនឹងក្នុងរឿងរ៉ាវនឹងតើព្រះបើសិនជាព្រះយេស៊ូវវិញតើព្រះអង្គនឹងដោះស្រាយវាដូចម្តេចព្រះអង្គនឹងធ្វើវាដូចម្តេច 우리가 하나님을 무서워서 우리가 뭐 말씀을 지키는 것이 아니라 하나님을 사랑하는 마음으로 우리가 살아가는 거죠. ចឹងយើងមិនមែនស្ដាប់អង្គស្ដាប់ព្រះបន្ទូលស្ដាប់តាមព្រះបន្ទូលរបស់ព្រះអង្គដោយសារយើងខ្លាចព្រះអង្គទេតែដោយសារយើងស្រឡាញ់ព្រះអង្គ 우리가 하나님의 사랑과 은혜 가운데서 우리가 매일매일 승리하기를 예수님의 이름으로 축복합니다. ចឹងខ្ញុំសូមជូនពរទាំងអស់គ្នាក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទសូមឲ្យពួកយើងបានតែងតែជោគជ័យនៅក្នុងក្តីព្រះគុណរបស់ព្រះជាម្ចាស់ជារៀងរាល់ថ្ងៃ 네, 기도하겠습니다. យើងនឹងអធិដ្ឋាន 진정한 구원의 길은 예수님밖에 없습니다. ផ្លូវនៃសេចក្តីសង្គ្រោះដ៏ពិតប្រាកដមានតែព្រះយេស៊ូវប៉ុណ្ណោះ 우리 육신은 너무나 연약합니다. គ្រូរូបកាយសាច់ឈាមរបស់ពួកយើងពិតជាទន់សោយណាស់ 또 죄는 너무나 악합니다. ហើយ 강합니다. អំពើបាបពិតជាអាក្រក់ខ្លាំងណាស់ 그래서 율법이 아무리 선해도 우리를 착하게 살게 하지 못하고 우리를 변화시키지 못합니다. អញ្ចឹងហើយបានជាទោះបីជាក្រឹតវិន័យវាល្អយ៉ាងណាក៏ដោយក៏វាមិនអាចជួយឲ្យយើងរស់នៅដោយប្រព្រឹត្តអំពើល្អនិងផ្លាស់ប្ដូរពួកយើងបានដែរ 우리가 오직 예수 그리스도에게로 갈 때에만 주님이 우리를 의롭게 해주십니다. គឺមានតែពេលដែលយើងទៅកាន់ព្រះយេស៊ូវគ្រីស្ទប៉ុណ្ណោះទៅព្រះជាម្ចាស់បានចាត់ទុកពួកយើងថាជាមនុស្សសុចរិត 또 우리에게 새 생명을 주시고 우리에게 성령을 충만케 해주십니다. ហើយព្រះអង្គបានប្រទានជីវិតថ្មីឲ្យពួកយើងហើយនឹងឲ្យពួកយើងបានបរិបូរណ៍ក្នុងព្រះវិញ្ញាណបរិសុទ្ធ 하나님 우리가 주님을 사랑하는 마음으로 주님을 닮아가게 하여 주옵소서.
សូមព្រះអង្គបានជួយព្រះជាម្ចាស់សូមព្រះអង្គបានជួយឲ្យពួកយើងបានស្រឡាញ់ព្រះអង្គហើយដោយរួមចិត្តនៃការស្រឡាញ់ទ្រង់នោះឲ្យពួកយើងរត់តែដោយព្រះជាម្ចាស់ទៅដោយព្រះអង្គម្ចាស់ទៅដោយព្រះអង្គម្ចាស់ទៅ 하나님을 사랑하는 마음으로 하나님의 말씀에 순종하게 하옵소서. សូមជួយឲ្យពួកយើងបានគោរពបានស្ដាប់បង្គាប់ព្រះបន្ទូលរបស់ទ្រង់ដោយរួមចិត្តដែលស្រឡាញ់ព្រះអង្គ 날마다 주님을 따라가고 또 주님을 가까이 하게 하옵소서. សូមឲ្យពួកយើងបានទៅកាន់ទ្រង់ជារៀងរាល់ថ្ងៃទៅក្បែរទ្រង់ជារៀងរាល់ថ្ងៃ 감사드리며 예수님의 이름으로 기도합니다. គុណអរព្រះគុណទ្រង់ក៏អធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ 아멘.